ត្រង់ពាក្យបរិវេណនិងមន្ទីរទាំងពីរនេះអាចប្រើបាននៅក្នុងឃ្លានេះដោយទេដោយមានសហជីវិនម្នាក់ថាត្រូវប្រើពាក្យកំពែងទៅត្រូវកំពែងបាលីហៅថាការៈហើយបរិវេណនេះគឺបាលីចំណានគេសរសេរអក្សរណានៅពីមុខហេតុអីក៏គេមិនខានគេមិនដាក់នៅពីព្រោះអំណាចរវានៅពីខាងដើមដោយជំរាបពីមុនខ្លះហើយពាក្យសំស្ក្រឹតកាលណាបើមានរនៅត្រង់ចន្លោះកណ្ដាលសัพប្តីខាងដើមសัพប្តីត្រូវតែផ្លាស់ណទៅចំណជាតារាដោយបរិបរិអក្សរររិនោះវានៅខាងលើហើយវេណៈនោះវានៅខាងបន្ទាប់មកត្រូវយកណនឹងជាណណនឹងគេហៅថាបច្ច័យសុភិបច្ច័យនេះឯងកាលដើមឡើយគេធ្វើជាណទេគេយកយុបច្ច័យនឹងគេអានជាអណៈគឺបរិហើយនឹងវិហើយនឹងយកអ៊ីជាអេទៅជាវេវិណនោះគឺវាបច្ច័យគឺបរិវេណៈប្រែថាទីដែលគេដែលគាត់ជំវិញគឺថែវបរិវេណនោះដូចជាវិហារបកែវមរកតយើងអញ្ចឹងដែលមានថែវព័ទ្ធជុំវិញនោះបើគេនិយាយគេថាជួបគ្នាត្រង់ណាគេដាក់អីនឹងត្រង់ណាថានៅបរិវេណវិហារបកែវមរកតគឺនៅថែវជុំវិញត្រង់ណាក៏មិនដឹងហើយបើគេសួរគេថាបរិវេណខាងណាថានៅខាងជើងនៅខាងកើតអីទៅអានឹងហៅបរិវេណឯមន្ទីរនោះគឺទីដែលឯងមួយមួយគេហៅមន្ទីរៈមន្ទីរៈនឹងបើប្រែទៅថាផ្ទះថាលំនៅឲ្យគេសង់ឡើងជាគ្រឹះស្ថានទៅប្រាសាទក្តីវិហារក្តីផ្ទះយើងក្តីបាលីហៅថាមន្ទីរៈមន្ទីរៈសំស្ក្រឹតក៏មន្ទីរៈអញ្ចឹងដែរផ្ទះប្រែទៅថាផ្ទះថាគ្រឹះស្ថានថាវិហារឧទីព័ទ្ធជុំវិញនេះខែវនេះគេហៅបរិវេណទោះបីមិនមានថែវប៉ុន្តែវាដើរព័ទ្ធជុំវិញមិនដូចគេថាអ្នកប៉ុនហ្នឹងគេដើរបច្ចៈសិនបរិវេណវិហារហ្នឹងបីជុំហ្នឹងគឺថាគ្មានអីសងទេប៉ុន្តែដើរព័ទ្ធជុំវិញហ្នឹងក៏ទីកំពែងគេព័ទ្ធហ្នឹងឬក៏ខឿនអីហ្នឹងគេហៅបរិវេណសូមជ្រាបចឹងទៅកុំឆ្ងល់អីបរិវេណក៏លោកនេះលោកបានអ្នកចេះបាលីដែរដោយវិហារយើងប្រាសាទអីដែលគេធ្វើអញ្ចឹងវាមានអាហ្នឹងវាមាន3ជាន់អាហ្នឹងខាងក្នុងគេហៅគ្រឹះហៅហៅតាមសន្មត់ទេឯគ្រឹះនោះប្រែថាផ្ទះគ្រឹះហៈនោះបាលីហៅគេហៈសំស្ក្រឹតហៅគ្រឹះហៈព្រោះយើងប្រើជាគ្រឹះស្ថាននោះថាកន្លែងទីដែលគេសង់ផ្ទះនោះហើយនៅអាជុំវិញនោះអាហ្នឹងវាមាន3ជាន់អាកណ្ដាលសសរកណ្ដាលហ្នឹងគេហៅគ្រឹះដូចជាវិហារគេសួរថាគ្រឹះផងណែធ្វើគ្រឹះនឹងធ្នឹមប្រហែលម៉ាត់ថាធ្នឹម4ម៉ាត់ធ្នឹម5ម៉ាត់មិនដែលដល់6ទេខ្លាចតែនិយមអានេះបទសរវានៅជាពីរជួរកណ្ដាលហ្នឹងតែហ្នឹងគេហៅគ្រឹះបន្ទាប់គ្រឹះហ្នឹងមកនៅក្នុងជញ្ជាំងពីល្វែងល្វែងជុំវិញហ្នឹងគេហៅថាណែមិនមែនហៅគ្រឹះទេអាហ្នឹងគេហៅថាល្វែងគ្រឹះដល់ខាងនោះដែលក្រៅជញ្ជាំងដែលដល់គាត់ជុំវិញបានគេហៅថាបាំងសាច់អានេះបរិវេណហើយបាំងសាច់ហ្នឹងហៅបរិវេណបានបាលីគ្មានមានតបរិវេណណាគឺបាំងសាច់ហ្នឹងវានៅក្រៅបិទទ្វារទៅអាហ្នឹងវានៅក្រៅហេតុអីហៅខ្មែរហៅបាំងសាច់ពីព្រោះគេបាំងកុំឲ្យវាសាច់ទឹកភ្លៀងអីហ្នឹងណាហ្នឹងវានៅក្នុងផ្ទះមួយប្រាសាទមួយឬវិហារវាមានគ្រឹះវាមានរបៀងគេហៅរបៀងហ្នឹងគឺបញ្ចប់គ្រឹះវែងនៅក្នុងជញ្ជាំងដែរខ្លះគេហៅល្វែងគ្រឹះរបៀងនៅក្នុងជញ្ជាំងបើបិទជញ្ជាំងហើយក្រៅនឹងមួយជាន់មួយទៀតហៅថាបាំងសាច់នេះហើយបរិវេណគេធ្វើនៅកន្លែងហ្នឹងគេថានៅបរិវេណបើនិយាយជាខ្មែរថានៅបាំងសាច់នៅថែវលោកយល់អីនោះមិនក៏មិនមែនតួផ្ទះធំទេគឺនៅរបៀងនៅបាំងសាច់មែនរបៀងរបៀងនៅក្នុងជញ្ជាំងអានេះក្រៅជញ្ជាំងមន្ទីរលោកប្រែថាគឺគ្រឹះហេឬក៏ផ្ទះប្រែឲ្យមន្ទីរៈមន្ទីរៈនឹងជានពងសកលិងបរិវេណៈក៏នពងសកលិង ដូចនិយាយដដែលថាបានជាយកណទៅជាណពីព្រោះអំណាចបរិវានៅខាងដើមដូចជាមន្ទីរស្ថានលោកសូមសរសេរទៅលោកមន្ទីរស្ថានมันមន្ទីរមិនមុននោះបាលីវាមន្ទីរៈស្រៈអ៊ីទេមន្ទីរឋានមួយអានឹងបាលីចុះបើសំស្ក្រឹតមន្ទីរៈគឺសំនឹងស្ថានណាទេអត់ដាក់ជើងខនឹងទេទៅជាជើងខនឹងហេតុអីក៏ទៅជាជើងខខុសគ្នាឯបាលីវានៅជាមន្ទីររដ្ឋានគេអានថាមន្ទីររដ្ឋានគេចុះបើសំស្ក្រឹតទៅជាមន្ទីរស្ថានមន្ទីរស្ថានឲ្យទងន់នឹងរះនឹងតិចបានអសរស្ថនោះវាស្ទុះរួចថាបើមន្ទីរស្ថានអានឹងវាទៅជាសដែលខ្លួនថដែលខ្លួនវាទៅជាស័កហើយឋានណាចុះយើងនិយាយដូចម៉េចឲ្យទៅជាអសរសដាក់ជើងថគេត្រូវអានថាមន្ទីរស្ថានដើម្បីឲ្យវាធ្ងន់ត្រង់រះនោះក៏បានស្ថាននោះវាស្ទុះស្មើគ្នារួចព្រោះដល់អស់លោកមិនចេះអាននឹងចង់ថាមិនឆាទៅមន្ទីរស្ថាននេះក៏លោកថាទៅបើមន្ទីរស្ថានវាទៅជាសដែលខ្លួនថដែលខ្លួនចុះឥឡូវសនឹងថតម្រួតគ្នាហើយគេអានថាស្ថានចាំមិនក៏ទៅជាស្ថានមិនក៏ទៅជាជើងថដល់ពីព្រោះមកអំពីមានរៈនៅខាងដើមមានអក្សររត្រង់មន្ទីរៈនោះវាពិបាកដែរតែនឹងត្រូវទៅវិយាកសង្ស្ក្រឹតព្រោះដូចជាប្រអស្ថានហេតុអីក៏ទៅជាថថានឹងជើងថដល់ពីព្រោះវាស្រៈអោនៅពីខាងដើមដូចជាអធិស្ឋានបើចង់ប្រើជាសង្ស្ក្រឹតថាអធិស្ឋានឲ្យធ្ងន់ត្រង់ធិសនោះតែចុះបើបាលីអធិស្ឋានប្រើបានដូចគ្នាចង់ថាអធិស្ឋានក៏បានចង់ថាអធិស្ឋានក៏បានប៉ុន្តែយើងច្រើនប្រើនិយាយខ្លាចទៅជាបដឹងអធិស្ឋានទៅប៉ុន្តែតាមពិតអធិស្ឋានៈបាលីសង្ស្ក្រឹតអធិស្ឋានៈចុះមិនក៏ថនឹងជើងនឹងទៅជាថដល់ពីព្រោះអំណាចស្រៈអ៊ីរបស់អធិតកាលណាមានអញ្ចឹងគេត្រូវផ្លាស់នៃសទៅជាសបប៉ុន្តែយើងសម័យលុបសបទៅនៅតែដដែលក៏បានជើងថដល់នៅពីក្រោមសបទៅទៅស្លាកអាទៅទៅជាស្ថានទៅនៅរបៀបបាលីសង្ស្ក្រឹតហ្នឹងវាមានច្បាប់គេអញ្ចឹងវាមានអញ្ចឹងហើយបើយើងសរសេរទៅជារ៉ូម៉ាំងទៅជាអក្សររ៉ូម៉ាំងនេះទេអក្សរដថថដហ្នឹងគេសរសេរតេអាពងទីគេសរសេរអក្សរតេហ្នឹងចុចពីក្រោមគេឲ្យដឹងថាហ្នឹងជាថដបើកាលណាគ្មានចុចគេដឹងថាហ្នឹងថតមានអញ្ចឹងមកពួកវគ្គ5តួហ្នឹងគឺដថដធនហ្នឹងមានចុចពីក្រោមរួចដល់តថតធនអត់ដែលនឹងដដែលនឹងដែរប៉ុន្តែមិនចុចនេះបើជំរាបអស់លោកអ្នកប្រើអក្សររ៉ូម៉ាំងបានហើយប៉ុណ្ណឹងអស់ហើយនេះលោកនេះសួរអស់ប៉ុណ្ណឹងដោះស្រាយវែងពេកទៅនៅសល់គេទៀតល្មមជាធៀបបានហើយប៉ុណ្ណឹងឥឡូវសូមយកលោកអីមកសួរនេះទៀតនៅចុះណាលោកនេះលោកព្រោះឈ្មោះលោកអីឈ្មោះលោកសសៀមហើយសៀមហ្នឹងលោកសរសេរឈ្មោះលោកអាត្មាមិនរិះគន់ទេប៉ុន្តែសរសេរហ្នឹងតាមធ្លាប់សៀមហ្នឹងមានសម្លាប់សជាសទៀតចាំសម្លាប់អីបើស្រៈអ៊ីហើយពីព្រោះតែហ្នឹងតក៏វាគៀកក៏វាគៀសក៏វាសៀសក៏វាសៀអានោះគេមិនបាច់សម្លាប់ទេបើទៅសម្លាប់ទៅឲ្យបានទៅជាអីបើមិនសម្លាប់ទៅថាអីទៅវិញថាសៀអញ្ចឹងដែរបើថាសៀទៅចាំសម្លាប់ធ្វើអីនេះគឺតាមធ្លាប់ទេឬបញ្ជីជាតិលោកនិគមសរសេរអញ្ចឹងក៏មិនដឹងនៅពិបាកដែរព្រោះពិបាកដែរដែលតែបញ្ជីជាតិចុះទៅហើយយើងសរសេរឲ្យខុសពីនឹងមិនបានដូចជាឈ្មោះលោកអ្នកអធិបតីអតីតអធិបតីសមាគមអ្នកនិពន្ធខ្មែរណាគេមកចិត្តមើលហែសុំផាពុយសុំនឹងលោកសរសេរអក្សរសូណែអីដាក់ត្រីស័ព្ទពីលើដំពីលើថែមទៀតស្រៈឧអានឹងបើតាមឲ្យស្រួលគេមិនដាក់ទឹកណែដំនេះក៏រត់ពីលើទេគេដាក់សសង្កត់ទៅជាសស្រៈឧដាក់មកពីមុខទៅជាសុំដែរវាមិនទៅរវល់ច្រើនចុះឥឡូវធ្វើបាបគ្នាមិនសឲ្យគ្នាទៅជាសដាក់ត្រីស័ព្ទម្ដងហើយ ដំនេះក៏រឹតពីលើទៀតស្រាក់ទៀត3 4ជាន់នឹងរងកម្មធំដូចជាឈ្មោះមុំឈ្មោះមុំយើងដាក់មកសម្រាប់ទៅជាមកស្រាក់ឧទៅមកពីមុខទៅជាមុំណាព្រោះមិនដូច្នោះលេងទៅសម្រាប់ផងដំពីលើផងធ្ងន់ណាស់អត់ខុសទេប៉ុន្តែធ្ងន់ណាស់ធ្វើបាបអីក៏មិនដែរដាក់មកឲ្យស្រាក់ឧរួចមកពីមុខទៅមុំដែរនឹងឈ្មោះដូចជាឈ្មោះសុំឈ្មោះអ៊ុំអ៊ុំនឹងគឺដាក់អក្សរអទៅស្រាប់ពីលើទៅជាអស្រាក់ឧទៅមកពីមុខទៅអ៊ុំមានទៅដំពីលើនេះអានេះសម្រាប់នឹងទៀតតែនេះជារបៀបសរសេរទេអត់ខុសអីទេប៉ុន្តែឥឡូវបើមិនជីជាតិទៅជាចឹងហើយកែមួយលោកសសុំអសសៀមជាតម្រួតក្រុងនៅកំពង់ចាមកុំបាច់មើលច្រើនទេទូលព្រះបង្គំជាខ្ញុំម្ចាស់យី3 4ជាន់អាត្មាសូមជម្រាបលោកគេមិនប្រើចឹងទេថាបើទូលព្រះបង្គំជាខ្ញុំហើយគ្មានម្ចាស់ទេទេបើថាទូលព្រះបង្គំជាខ្ញុំម្ចាស់អានឹងមានលោកស្រីមួយនៅនឹងផងពីព្រោះស្រីគេនិយាយថាខ្ញុំម្ចាស់ប្រុសថាទូលព្រះបង្គំឬទូលព្រះបង្គំជាខ្ញុំសូមជម្រាបបានស្ដាប់តាមវិទ្យុជាតិនៅព្រះរាជបន្ទូលដែលព្រះអង្គណែនាំបញ្យល់ពាក្យខ្មែរដល់ពលរដ្ឋជាកូនចៅក្នុងប្រទេសកម្ពុជាឲ្យប្រើប្រាស់បានតាមត្រូវការតាមព្យញ្ជនៈអក្សរខ្មែរយើងតទៅចំពោះត្រង់ព្រះអង្គបញ្យល់ពាក្យខ្មែរនេះទូលបង្គំជាខ្ញុំសូមក្រាបបង្គំស្ទូលស្នើស្នើមិនក៏មានរអត់រទេព្រោះស្នើហ្នឹងមានស្រៈអឺនៅលើផងគេមិនដាក់អឺទេគេដាក់តែអើទេព្រះអង្គទូលទៅតទៅនេះអំពីរថយន្តនិងកំភ្លើងរថយន្តពាក្យបរទេសហៅឡានទេមិនមែនពាក្យបរទេសលោកយល់ខុសទេមិនមែនពាក្យបរទេសហៅឡានទេពាក្យខ្មែរទេបើចឹងអាត្មាសូមអធិប្បាយថែមម្ដងទៀតឡាននោះជាពាក្យវិចេសកាលដើមឡើយអាត្មាស្គាល់ណាស់ហើយនៅពីសាមណេររហូតមកគឺអារូបរាងហ្នឹងវាមកមុនគេធ្វើតូចតូចដូចកូនដើកអញ្ចឹងអូយមានឡានមូលក្រឹកក្រឹកទៅតឹងទៅលែងទៅទៅរលទៅតែជារូបអានឹងអូយគេហៅឡានក្មេងខ្វាងអីទៅរំប៉ាឲ្យម្ដាយម៉ែទិញឡានម៉ែទិញឡានលេងអូយទិញឲ្យមួយដូចជាប៉ោងអីសម្នៃអញ្ចឹងអូយយកមកតាំងមូលក្រឹកទៅទៅបង្វិលទៅទៅរលទៅអាមែនទេមិនទាន់មកទេដល់អាមែនតែនមកមុនក៏ផ្អើលមើលទៅយីវៃមានចេញផ្សែងពីក្រោយមកអាកលុំកលុំនឹងមកដបងឡានពើស៊ូឡានអីនឹងមកមុនគ្មានដបូលទេដបូលបើកសពុតចង់ដាក់ដាក់ទៅក៏នាំគ្នាហៅឡានស្រេចតែយីឥឡូវឡានមកអាឡានដែលកើតមុនអាបង្វិលទៅរលអានោះវាមានឡានមែនពីព្រោះមូលដូចជានាឡិកាដូចជាអីចឹងមូលទៅឡាននឹងវាតឹងទៅវាជ្រុលទៅតែបើតាមការពិតអាមែនតែននេះគ្មានបានទេមានតែម៉ាស៊ីនមានតែខ្ចៅទេទេខ្ញុំមិនក៏បានជាហៅបានថាហៅវាធ្លាប់មកពីមុនមកដូចកប៉ាល់អញ្ចឹងជាអាត្មាធ្លាប់និយាយម្ដងកប៉ាល់នេះកាលដើមឡើយពួកពីគេធ្វើកប៉ាល់ហ្នឹងក្តោងហ្នឹងមានអាស្លាបចាក់នៅពីក្រៅឈើទេគ្រប់ក្រាក់គ្រប់ក្រាក់មកដល់ពងនិជរីមកដល់អីហ្នឹងពួកក្លឹងហ្នឹងពួកអ្នកស្រុកហ្នឹងហៅថាកប៉ាល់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 ឡាក់ហ្នឹងប្រែថាសំពៅប្រែថាក្បាលយើងហ្នឹងក៏កប៉ាល់ឡាក់ដែរអំបែងនោះកប៉ាល់ឡាក់ហ្នឹងថាអំបែងវាជាប់កប៉ាល់ទៅអស់ពីកប៉ាល់ដល់មកខ្មែរហៅកប៉ាល់ឥឡូវគោប៉ាល់ទៀតថែមគោមួយទៀតទីអានេះយើងនិយាយពីពងសាវតាពាក្យដែលយើងដឹងហ្នឹងវាចឹងដូចជាផ្សារយ៉ាងផ្សារពីដើមគេហៅអាបានពាក្យចាស់ពីដើមនោះហៅអាបានហៅតាមបាលីគឺអាបណៈកន្លែងដែលគេលក់ដូរគេហៅអាបានគឺផ្សារតាមដឹងនោះមែនមែនដឹងប៉ុន្តែដូចជាមែនហ្នឹងមិនទៅអារ៉ាប់មកនៅដំបងអារ៉ាប់ហៅបាហ្សាបាហ្សាទៅតាមពាក្យថាបាហ្សាបាហ្សាហ្នឹងទៅយូរយូរទៅផដាក់ជើងសជាងយាមកដាក់រមុខហេតុអីក៏មានរពីព្រោះពាក្យដើមនោះវាមានរវាមានបាហ្សាបាហ្សាបាហ្សាអានេះកំណត់ពាក្យអីចឹងដែលយើងរកឃើញពាក្យខ្លះយើងរកមិនឃើញទេ ប្រទេសឡាននឹងយើងឲ្យឈ្មោះពីអាតូចមុនដែលមានឡានមែនមុននឹងទៀតតែយ៉ាងម៉េចបានយកឡានក៏ឡាននឹងមានតែចង្គៀងឡានមានតែឡានស្អីស្អីដែលមួលទៅបានវាតឹងគឺមានចង្គៀងឡាននឹងដល់ពីប្រទេសក្រៅមកបងតាមដំណងដូចមកបរទេសហ្នឹងក៏អាត្មាមិនដឹងទេនោះនឹងអាត្មាមិនអាចចេះបានទេដឹងតែខ្មែរហៅទៅមកមិនដឹងជាពាក្យនឹងគេអីក៏មានអាត្មាមិនចេះទេសង្ស័យតែគេមកបរទេសបរទេសអស់លោកអ្នករៀនច្រើនគេលោកទៀតជាអង់គ្លេសឬជាបារាំងឬជាភាសាអីហើយឧត្តមអាត្មាមិនចេះទេចេះតែត្រឹមប៉ុណ្ណឹងចេះត្រឹមតែប៉ុណ្ណឹងមិនចេះប៉ុន្តែថាឥឡូវលោកថាបរទេសក៏ថាទេចុះប៉ុន្តែអាត្មាដោះស្រាយថាបរទេសមិនរួចទេខ្មែរហៅថាឡានណាពាក្យបរទេសហៅឡាននេះគឺថាខ្មែរហៅទេគឺកើតពីត្រឹមអានដូចដើកនឹងមកមុនរថយន្តខ្មែរយើងនៅខ្វះពាក្យប្រើក្នុងតួរថយន្តច្រើនពេកណាស់មានតែត្រង់ពាក្យហៅថាខ្ចៅប៉ុណ្ណោះក្រៅពីនោះឃើញយកពាក្យបរទេសមកប្រើប្រាស់ស្ទើរតែទាំងអស់ដូចយ៉ាងបរទេសហៅថាសុបបឬសបបមួយអង្គវយាប្រាំងសាផ្លេអានឹងស៊ីផ្លេដែរស៊ីផ្លេប៉ុន្តែគាត់ហៅសាផ្លេដែរណែពាក្យខ្មែរយើងពុំដឹងជាថាអ្វីទេចំណែកខាងយកប៉ុណ្ណឹងសិនទាំងនេះអាត្មាសូមជម្រាបលោកសធៀមថាមិនមែនជានេតិយើងត្រូវអធិប្បាយទេអាត្មាមិនអាចចេះបានទេគ្រឿងម៉ាស៊ីននោះចំណែកបើជាត្រូវខាងវប្បធម៌រកប៉ុន្តែត្រង់ក្រណែខាងអីខាងសាលាតិចនិកអីហ្នឹងគេសួរមកផងទៅមិនងាយយកបានទេអានេះជ្រៅណាស់បើលោកឆ្ងល់អញ្ចឹងលោកតោងឆ្ងល់រហូតដល់ទៅគ្រឿងជាងមាសជាងប្រាក់ជាងដែកនឹងគេហៅភ្នឿនគេហៅញួរតូចធំគេហៅតង្កាប់ហៅអីនោះនេះសូមជម្រាបលោកជ្រាបថាកាលណាបើប្រទេសកម្ពុជាយើងឥឡូវនេះគឺថាផ្ដើមកើតហ្នឹងក៏មិនទាន់ចេញប្រកាសនៅឡើយកើតក្រុមនៃរាជសភារាជបណ្ឌិតសភាគឺថាអាកាដេមីនោះកើតឡើងក្រុមនេះហើយអាចរាវរកពាក្យតទៅឲ្យសពគ្រប់ឯសពថ្ងៃយើងត្រូវប្រើតាមគេទៅសិនចុះព្រោះយើងរកមិនទាន់ឃើញទេវាជ្រៅនៅឡើយទេព្រោះចាញ់សុពណ៌គាត់ហៅទេគាត់ចង់ហៅសាផ្លេហៅទៅគេណាដឹងគេហៅស៊ីផ្លេទៅដូចជាអង្គវយាដូចជាសុបបខ្លះហៅសុបបខ្លះហៅសបបអីចឹងហ្វ្រាំងនេះគឺថាគ្រឿងទប់កង់អីដូចជាក្របកង់ក្របភុកគេហៅថាហ្គាក់ដឹកប៊ូអីអាហ្នឹងវាយើងនៅហៅតាមគេចឹងទៅចុះពីព្រោះសុំលោកជ្រាបថាបើយើងមិនបាច់រកយើងហៅតាមគេបើអសយើងដាក់បានក៏នៅប្រើទៅដបិតរបស់មកពីបរទេសរបស់មកពីបរទេសគេធ្វើមកយើងហៅតាមគេទៅទាំងនេះគ្មានខុសឆ្គងអីទេបើសម្បូរពាក្យនឹងហៅទៅវិញព្រោះមួយយ៉ាងទៀតបើយើងប្រស្រ័យនឹងគេឬអ្នករៀនខាងម៉ាស៊ីនខាងខ្ចៅហ្នឹងក៏គេងាយទៀតគឺគេចេះហៅទៅត្រូវលើរបស់មែនរបស់គេនោះតែម្ដងនេះតាមអាត្មាយល់ថាចឹងតាមបាច់ប្រែតែប្រែទៅបើកាន់តែឆ្ងាយទៅដល់វងវែងរៀនកើតហើយនឹងរបស់គេស្រាប់ទៅហៅតាមគេទៅដូចជាមីក្រូដូចជាអីចឹងគេហៅតាមគេទៅប៉ុន្តែខ្លះថាមេក្រូខ្លះថាមីក្រូហើយហៅខ្លីថាមីក្រូអីហូប៉ាក់លឥឡូវគេប្រើថាគ្រឿងតម្រីកសំឡេងសំចាយសំឡេងអីវិទ្យុអានេះរ៉ាឌីយ៉ូឌីស្មីគេប្រើថាវិទ្យុផ្សាយអីចឹងទៅក៏ហៅខ្លះទៅបើនៅជាដែរក៏បានពីព្រោះក្នុងលោកទាំងមូលខ្លះគេអត់ប្រែទេគេនៅហៅតារ៉ាឌីយ៉ូចឹងគេហៅចឹងក៏គ្មានខុសទេស្ដាប់បានទៅហើយនេះតាមអាត្មាយល់បើយើងចង់ប្រែឲ្យមកជាភាសាយើងដូចនិយាយថាវិទ្យុនេះបើនិយាយតាមស័ព្ទនឹងទៅក៏ពិបាកទៀត វិទ្យុពាក្យសំស្ក្រឹតថាវិទ្យុអក្សរតដាក់ជើងយកស្រៈឧគេអានថាវិទ្យុសំស្ក្រឹតហៅវិទ្យុបាលីហៅវិជ្ជុយ៉ាគឺប្រែទៅថាផ្លេកបន្ទោវិទ្យុនោះវិទ្យុនឹងថាផ្លេកបន្ទោផ្លេកបន្ទោផ្លែផ្លែនឹងហៅវិទ្យុព្រោះគេយកសំឡេងនឹងមកឲ្យឈ្មោះថារ៉ាឌីយ៉ូនឹងប្រែអញ្ចឹងទៅក៏ហៅទៅប៉ុន្តែប្រែមែនទេនោះផ្លេកបន្ទោថាទីថាវិទ្យុបើផ្លែតផ្លែតអញ្ចឹងហ្នឹងគេហៅផ្លេកបន្ទោមានរពីមុខផងព្រោះខ្មែរហៅទៅស្រុកស្រែទៅថាភ្នែកបញ្ចូលទេអញខ្លាចនៅវិញផ្លេកបញ្ចូលផ្លែតផ្លែតបាញ់ផ្ទះនឹងហៅខ្លាយទៅផ្លេកបន្ទោទេអើប៉ណ្ណឹងដោះស្រាយបានហើយត្រង់ពាក្យកំភ្លើងក៏ដូចគ្នាដែរលោកដាក់ថាកំភ្លើងកំភ្លើងខ្លះទៅទេកំភ្លើងប៉ុន្តែតំណែងបុរាណប្រើមកតកាលណាមានកម្មមានក្របគេហៅកម្មទាំងអស់ដូចជាកម្មបិទមកទេហៅមិនហៅកម្មបិទថាកម្មហ្នឹងគេសម្រាប់បិទអីអីគេសន្មត់ហៅទៅកំភ្លើងក៏មាននៅខ្វះពាក្យប្រើប្រាស់ដោយរថយន្តដែរដោយបរទេសហៅថាយាអាត្មាមើលមិនដាច់ទេពេកពេកកតរមិហ៎ពាក្យពីតើអុយលោកដាក់សរសេរពាក្យកតរមួយសាមេប៊ីហ៎តែបើតាមអក្សរនេះសាមេបៃសាមេបៃសាមេប៊ីដងទេហ៎សាមេប៊ីដងទៅជាសាមេបៃដងពីព្រោះលោកសម្រាប់អក្សរហ្នឹងបន្តពីក្រោមអក្សរហ្នឹងទៅជាប៉បើចង់ដាក់ជាបត្រង់សម្រាប់ស័កសកយពីត្រីស័ព្ទពីលើបានទៅធ្វើនេះច្រឡំមួយឈ្មោះប៊ីទៅជាឈ្មោះបៃពីព្រោះអក្សរបហ្នឹងអាត្មាជំរាបហើយវាមាន3ដងគ្នាធ្វើបម្ដងគ្នាធ្វើប៉ម្ដងគ្នាធ្វើបទៀតព្រោះពិបាកណាស់អក្សរបនេះ10ថ្ងៃដែលយកបាលីសំស្ក្រឹតមកប្រើឥឡូវនឹងសម្លាប់នឹងសម្លាប់ទៅជាបាលីគ្មានសម្លាប់ដូចបារមីដូចបរមាអតិបរមាឥឡូវយើងនឹងសម្លាប់បជាបបាលីមិនសម្លាប់ម្ល៉េះនៅជាបព្រោះឲ្យគេអានដូចម្ដេចគេចង់ថាអតិបរមាក៏បានគេចង់ថាអតិបរមាក៏បានគេថាបបារមីក៏បានគេថាបារមីក៏បានវាមិនកំណត់ជាបជាបប៉ុន្តែបាលីគ្មានអក្សរបទេគ្មានសំឡេងបទេមានតែបសង្ស្ក្រឹតក៏ចឹងដែរព្រោះហេតុនេះហើយបានជាអ្នកវចនានុក្រមនោះគេមិនអាចហ៊ានសម្លាប់គេគ្រាន់តែប្រាប់ឲ្យអានវងកញ្ចក់ប៉ុណ្ណោះពីព្រោះបាលីនឹងនឹងសម្លាប់អត់ទេមិនបាច់សម្លាប់ទេដោយសាមីរូបសាមីខ្លួនឲ្យខ្លះទៅសម្លាប់មកជាមកទៀតនឹងវាធ្ងន់ណាស់ពីព្រោះសនៅពីលើហើយមកនឹងមុខទៅជាមកហើយគេមិនដែលអានសាមីទេពាក្យខ្មែរនោះគេថាសាមីគេថាអីចឹងគេមិនបាច់សម្លាប់ទេស្វាមីស្វាអីវ៉ាន់ពីព្រោះអសស្វាស្វានៅពីលើហើយដូចសាសនាដូចសាសនាដូចជាឃោសនាវាសនាគេមិនបាច់សម្លាប់នៅចំណោទេប៉ុន្តែអ្នកសពថ្ងៃដូចលោកខ្លានលោកមិនគិតដល់រឿងហ្នឹងលោកអានថាទស្សនាមួយថ្ងៃនោះមិញឮសូរលោកណាកំដឹងនេះទស្សនាវដីអាននឹងនាំឲ្យក្មេងវិញញឹមក្មេងនៅសាលាដែលគ្រូគេបង្រៀនអាត្មាហកថាទេវាញឹមថាលោកនឹងចេះអក្សរខ្មែរអានទស្សនាទៅអីនេះមិនចេះអក្សរខ្មែរចុះបើវដេញជើងថាពួកឯងអានទស្សនាទៅចុះមិនអានពុទ្ធសាសនាផងមិនអានក្រសួងឃោសនាការផងគឺមានសម្រាប់ឯណាទេយើងមកជាប់បទាល់ពីព្រោះអសសវាសង្កត់ណោឲ្យទៅចំណទៅហើយសូមជ្រាបប៉ុណ្ណឹងតើអាត្មាសូមមិនដោះស្រាយឲ្យលោកសៀមទេរឿងគ្រឿងចាក់គ្រឿងអីនេះជាភារៈលើលោកអ្នកម៉ាស៊ីននេះនោះទេយើងហៅម៉ាស៊ីនហៅម៉ាស៊ីនទៅជាម៉ាស៊ីនទៅម៉ាស៊ីនទៅជាម៉ាស៊ីនកូសាំងស៊ីនទៅជាកូសាំងសិននោះស្រាច់ថាភាសាដទៃប៉ុន្តែបើព្រះអង្គរកពាក្យបញ្យល់តែក្នុងតួរថយន្តឲ្យបានអូទៅគប់នេះឃើញថាខ្មែរយើង នៅខ្វះពាក្យប្រើប្រាស់មិនត្រឹមតែប៉ុណ្ណោះទេគឺនៅក្នុងតួកាណូតគោប៉ាល់លោកដាក់គោប៉ាល់ទៀតកាណូតកប៉ាល់ម៉ាស៊ីនផ្សេងផ្សេងជាដើមប៉ុន្តែបើព្រះអង្គរកពាក្យពន្យល់តែក្នុងតួរថយន្តឲ្យបានគ្រប់គ្រាន់អាចនឹងយកពាក្យនេះមកបំបែកប្រើប្រាស់ក្នុងតួម៉ាស៊ីនផ្សេងផ្សេងបានមើលទៅមិនក៏ទៅមិនរួចទេលោកសៀមអើយអាត្មាមិនមែនមេម៉ាស៊ីនទេអាត្មាមិនទៅចេះផងប្រើឡានសម័យដែលសម្ដេចអីប្រទៀនឲ្យសម្ដេចលោកប្រទៀនមកហើយនឹងគេប្រគេនអីប្រើនឹងអត់ស្គាល់អីទៅសោះតែសូពណ៌នេះគេថាទៀនមិនស្រួលទេអង្គវិយាធ្វើទុកហើយមិនដឹងពីណាទៅវិញអង្គវិយាអីវត្តដឹងដែរប៉ុន្តែវិញមិនបានច្រើនលិខិតនេះប្រើបើព្រះអង្គតតទ្រង់តទុកឃើញពំយល់ទាស់ទេនោះសូមព្រះអង្គជាទីគោរពដាក់ទៅលើទៅពិភាក្សាក្នុងទីប្រជុំចែកចុះចែកទានចុះបើមានយល់ទាស់នឹងប្រភពព្រះអង្គនេះចូលចុះប្រភពនោះសូមមេត្តាបដិសេធជាអាសាបងចែកទានគួងគោសូមល្អងទវីប្របាទទ្រង់មេត្តាប្រោសកូនចៅតាំងពីទូលគុំពីខ្ញុំធំដឹងក្តីតាំងពីធំដឹងក្តីកាលណាពុំដែលបានឮពាក្យហៅថាបុរាណវត្ថុទាល់តែសោះឮតែហៅថាវត្ថុបុរាណឬថាវត្ថុចាស់របស់បុរាណប៉ុន្តែដល់វិទ្យុជាតិយើងផ្សាយឮថាបុរាណវត្ថុដូច្នេះទៅវិញតែជួនកាលឮសំឡេងផ្សាយថាវត្ថុបុរាណដែររឿងនេះហាក់ដូចជាប្រើពាក្យផ្ទុយផ្ទុយចុះផ្ទុយឡើងត្រង់នេះហើយបានជាពុំអស់ចិត្តសូមព្រះអង្គជាទីគោរពមេត្តាអភ័យទោសទូលបង្គំជាកូនចៅព្រះអង្គតើប្រើពាក្យថាបុរាណវត្ថុត្រូវឬប្រើពាក្យថាវត្ថុបុរាណត្រូវក្រាបទូលអាយ៉ាតនេះតនេះចេះទេលោកអើយលោកសៀមអត់ខុសទេបើគេប្រើថាវត្ថុបុរាណអានឹងគេច្រាស់ពាក្យយកមកប្រើជាខ្មែរដែរវត្ថុបុរាណរបស់បុរាណស្អីបុរាណទៀតទេពាក្យបុរាណថាចុះបើយើងប្រើឲ្យត្រូវនឹងបាលីគេថាបុរាណវត្ថុមិនមែនបូទេបុបុរាណវត្ថុប៉ុន្តែគេអានបុរាណវត្ថុបុរាណស័ព្ទបុរាណភ័ណ្ឌចង់ថាអីក៏បានឲ្យតែស្អីវាកើតឡើងពីមុនមកនោះស្រាញ់ប្រើទេតែនឹងប៉ុន្តែលោកនេះលោកចង់ថាឲ្យប្រើឲ្យត្រូវគ្នាដែរណាកុំមួយលិចមួយកើតចឹងខ្លះថាបុរាណវត្ថុខ្លះថាវត្ថុបុរាណប៉ុន្តែអាត្មាដូចមិនអាចទេតែនេះថាស្រាញ់អស់លោកប្រើចុះវាមានជាខុសអីគេចង់ប្រើជាខ្មែរគេប្រើនៅជាបាលីសំស្ក្រឹតនឹងដែរប៉ុន្តែវាមិនសូវស្រួលមាត់បើថាតាមបាលីទៅវាមិនសូវស្រួលមាត់គេយកមកលើដាក់ជាក្រោមមុនដាក់ជាក្រោយមុខជាក្រោយទៅដូចពាក្យថាយ៉ាងម៉េចថាដូចជាពាក្យថាទៅលើព្រះអង្គសម្ដេចយើងមកគេថាសម្ដេចព្រះប្រមុខរដ្ឋតែនេះបើតាមបាលីគឺរដ្ឋប្រមុខទេរដ្ឋប្រមុខប៉ុន្តែយើងប្រើទៅជាបាតខ្មែរយកប្រមុខមកដាក់មុនទៅតែបាលីទៅមិនរួចទេបាលីថារដ្ឋប្រមុខដូចពលរដ្ឋពលរដ្ឋគេបើឲ្យត្រូវគេថារដ្ឋពលពីព្រោះបាលីរៀនអញ្ចឹងរដ្ឋៈប្រែថាដែនទៅប្រទេសពលៈប្រែថាកម្លាំងរដ្ឋពលៈថាកម្លាំងរបស់ប្រទេសឥឡូវវាទៅជាពលរដ្ឋវាទៅជាកម្លាំងប្រទេសដើរដូចគ្នាប៉ុន្តែប្រើបែបខ្មែរមិនច្រាស់ជើងមិនច្រាស់មុខទៅក្រោយតែនេះស្រាញ់ទីប្រើវាថាពលរដ្ឋវាស្រួលហើយតែចុះបើរដ្ឋពលនេះស្រាញ់ទីប្រើវាថាពលរដ្ឋវាស្រួលហើយតែចុះបើរដ្ឋពលពាក្យខ្មែរតពលនៅពីមុខមិនសូវស្រួលដូចពលសេះពលតម្រៃពលអីពលអង្គរៈតំណាក់ចៅគុណពីដើមឥឡូវអត់ទេគេថាពូកពលពួកអីចឹងបានជាគេយកពលមកដាក់ខាងដើមវិញដើម្បីឲ្យស្រួលប៉ុណ្ណោះទេកុំឆ្ងល់អីឡើយទៅសូមជ្រាបប៉ុណ្ណឹងទៅអាត្មាសូមដោះស្រាយយ៉ាងខ្លីអស់ហើយអស់ហើយបងលោកនេះលោកយកទៅ នៅឯណាទៀតជប់សិននៅលោកអីនេះទៀតនេះចើណាស់ណាម៉ោងចិត្តហើយទូលគុំជាខ្ញុំឈ្មោះហៅផាតមើលនេះនៅវាគ្រូបង្រៀនណាសាលាពោហាន់ជ័យវត្តពោហាន់ជ័យឃុំឆ្លងស្រុកឆ្លងខេត្តកាចេះសូមប្រាប់គុំទូលថាម៉េចអំពីពាក្យថាសម័យតាមយោបល់មួយជប់សិនមើលពីដើមឲ្យលោកទូលគុំជាខ្ញុំឆ្ងល់ត្រង់ពាក្យថាសម័យនិងបុរាណតើពាក្យពីរម៉ាត់នេះមានន័យថាដូចម្ដេចតាមយោបល់ទូលគុំឃើញថាក្នុងវចនានុក្រមថាសម័យប្រែថាពេលថាកាលថាវិលាលៈបុរាណគឺចំនួនដើមឬសង្កល់ថារបស់អ្វីដែលចាស់ច្រើនឆ្នាំមកហើយចុះហេតុដូចម្ដេចបានជាអ្នកខ្លះពោលថាសម័យគឺថ្មីបុរាណគឺចាស់លោកសង្ឃខ្លះសោកទៀតលោកនិយាយថាហេតុដូចម្ដេចក៏បានជានិយាយថាអេឥឡូវលោកសម័យលោកបុរាណតើមកអំពីអ្វីទេអានេះមិនបាច់ទេពាក្យនេះប្រើកលៈកលៃคล้ายទៅទេបើនិយាយទៅគ្មានសម័យគ្មានបុរាណទេលោកសង្ឃប៉ុន្តែគេហៅពួកធម៌ថ្មីធម៌ចាស់ហ្នឹងមិនគេឲ្យងារទេណែសម្ដេចព្រះសង្ឃនាយកប្រសពវត្តរាវ័នលោកមានធ្វើជាព្រះសង្ឃប្រកាសលោកហាមព្រះសង្ឃលេខាហាមគឺថាឲ្យលែងថាឲ្យលែងនិយាយពីលោកបុរាណលោកសម័យអីហើយធម៌ចាស់ធម៌ថ្មីលោកថានោះថាទៅនាំឲ្យរវល់គឺគ្មានចាស់គ្មានថ្មីអីធម៌នោះប៉ុន្តែមនុស្សចេះតែថាទៅនឹងថានឹងមកពីណាណាបើនិយាយទៅយាយតាក៏ខឹងក៏បន្ទោសយាយតានឹងមកយាយនឹងខូចណាស់យាយតានឹងឲ្យតែណារៀនសូត្រចេះដឹងបកប្រែក៏ថានឹងជាសម័យថ្មីក៏ថាធម៌ថ្មីព្រោះធម៌ដែលមិនដឹងអីនោះដូចសូត្រប្រាំមាគ្រាន់តែរតនាសិលគេសូត្រតាមនឹងវាមានជើងកាបបាលីគេវាមានពីដណ្ដប់អក្សរមួយឃ្លាគេហៅមួយបាតវាមានតាំងពី8តាំងតែពី10ពីដណ្ដប់មកដណ្ដប់អីជាដើមទៅវាមានកាបគេអញ្ចឹងដូចកាបខ្មែរមានជើងកាបនោះគេហៅថាជើងកាបនោះគឺត្រូវពាក្យកាកកតិនោះជើងប្រមាណព្រមគីតិនោះជើងប្រមាណយើងហៅបត់ព្រមគិតបត់ពំនោលនោះមានជើងប្រមាណបត់ភុជងលីលាបត់អីអន្តចិត្តអន្តចិត្តស្វាយថែបអីនោះអានឹងមានជើងកាបគេបាលីហ្នឹងក៏មានអញ្ចឹងដែរអាត្មាសូមសូត្រឲ្យស្ដាប់ចឹងលោកអាចារ្យចំចាស់ចាស់កុំខឹងគេសូត្រថាប្រាមាចៈលោកាធិបតីសហំបតីបំមកឃ្លានឹងពីរដណ្ដប់អក្សរអូយមានទាំងនេះក៏រូបទាំងនេះលហុនេះធ្ងន់អានោះស្រាលទាំងនេះវែងទាំងនេះខ្លីនឹងទៀងរបស់គេណារួចដល់ចងជាសេចក្តីទៅដល់គេប្រែមកទៅអត់បាត់របស់គេទេនឹងគឺកាបបាលីរាមាចៈលោកាធិបតីសហំបតីកតញ្ចលីអន្ធិវរੰអាយាចថាសន្តិធៈសត្តាបរច្ចខជាតិកាទេសេតុធម្មងអនុកម្មពីមង្បច្ចាំងគេរះម្ដងវា4ឃ្លាគិតទៅក្នុងមួយឃ្លាវា2ដណ្ដប់អក្សរ2ដណ្ដប់អក្សរ2ដងត្រូវជា48អក្សរគាត់គេដឹងថាព្រមនាបត់ដើមនឹងមាន48អក្សរបើចែកទៅជាឃ្លាមាន4ឃ្លាក្នុងមួយឃ្លាវាមាន2ដណ្ដប់អក្សររួមសេចក្តីទៅប្រែថាម៉េចគេប្រែទៅរួចគាត់សូត្រថាព្រមនាចលោកាធិបតីសហបតិកតញ្ញលីអនុធិវរងអាយាចាថាសន្តិសត្តាបរិពាជុកជាតិកាទេសែទុធម្មងអនុកម្មពីមង្បច្ចាំងនឹងគាត់សូត្រចឹងកុំទៅប្រាប់គាត់មិនជឿទេគាត់ថាលោកឥឡូវចេះអីជាងលោកពីដើមវាខុសក្នុងមួយឃ្លាមួយឃ្លានឹង2 3នៅនឹងរួចដល់ទៅធ្វើជាបត់ជាបែបជាសារផែងអីទៅមិនរួចទេពីព្រោះព្រះលោកអនុញ្ញាតឲ្យធ្វើសារផែងបានពាក្យថាសារៈសារៈផញ្ញៈនឹងសារៈផញ្ញៈនឹងប្រែថាសូត្រដោយប្រើសំឡេងប៉ុន្តែលោកប្រយ័ត្នក្នុងគម្ពីរនោះប្រាប់ថាប្រយ័ត្នកុំឲ្យខូចអក្សរបត់នៅជាបត់តាមដែលរៀនចុះប៉ុន្តែអក្សរឲ្យនៅទៀងទាត់តាមកាបតាមអីរបស់បាលីនោះតែខូចអក្សរផ្លាត់វែងជាខ្លីខ្លីជាវែងក៏រូបជាលហុទីខៈជាសៈ ទាំងនេះបើជាភិក្ខុសូត្រត្រូវអាបត្តិទុក្កព្រះឲ្យឈ្មោះថាត្រូវអាបត្តិត្រូវទោសបើជាប្រសក់គ្មានអាបត្តិទេប៉ុន្តែគាត់នៅចកាចកៅចុះឥឡូវបើតាអាចារ្យគាត់ថាត្រង់សទ្ធំអីត្រង់អីត្រង់នេះសត្វសន្តិចសត្តាបរិជ្ជបរិជ្ជខជាតិកាគាត់សូត្រសន្តិសត្តាបរិភាជក់ទៅវិញទេសេតុធម្មំអនុកម្មពិមੰបជាងវាអស់ប៉ុណ្្នឹងហើយគាត់ថាទេសែតុធម្មំអនុកម្មពិមੰបជាងនៅត្រូវខ្លះដល់ទៅសត្វធម្មភេរិងវិនយញ្ចកាយ៉ាងសត្បញ្ចពន្ធាំងអភិធម្មចំមੰចំមੰនឹងអសមកមានជើងតែតស្បែកអភិធម្មចំមੰអាកោដាក់យន្តោចតុសច្ចត្រណ្ដាំងបពុធនេយេបរិសាយមច្ឆេព្រោះ4ឃ្លាទៀតក្នុងមួយឃ្លាមានមួយដណ្ដប់ម៉ាត់រួម4ឃ្លាទៅត្រូវជា44ម៉ាត់គត់44ម៉ាត់ខាងចុង4ឃ្លានេះគេហៅ4បាតហើយនឹង48ម៉ាត់ខាងចុងខាងដើមទៀតសំទៅមកព្រមនីដែលសូនបាញ់មិញនេះមាន80មាន92អក្សរគត់ដែលគេអ្នករៀននឹងគេរៀនអញ្ចឹងគេចេះអញ្ចឹងគេចេះតែងទៀតព្រោះគាត់ថាលោកសង្ឃឥឡូវចេះអីស្មើលោកពីដើមលោកថតថ្មីអញមិនទៅជឿទេនឹងគាត់ឲ្យងារថាថតថ្មីពីព្រោះវាថ្មីពីគាត់នោះអូយថតគាត់គាត់ថាថតចាស់តាមពិតមិនមែនថតមានចាស់មានថ្មីទេសូមជម្រាបថាអ្នកសម័យហ្នឹងកែសម័យឲ្យគាត់ទេថតចាស់ថតថ្មីណាថតគ្មានចាស់គ្មានថ្មីទេបើនិយាយទៅមានតែស្អាតជានិច្ចឧបមាដូចជាសុចរិតទាំង10តមមិនបៀតបៀនគេតមមិនលួចគេតមមិនលួចប្រពន្ធលួចកូនគេបីនឹងលោកហៅកាយកម្មអ្នកណាកាន់ពេលណាគេបានសេចក្តីកក់ប្រសើរពេលនោះសុខស្រួលពេលនោះគេកាន់តាំងពីកាលណាមកអវិជ័យសុចរិត4ទៀតគេកាន់មិននិយាយកុហកគេកាន់មិននិយាយពាក្យញុះញង់គេមិននិយាយពាក្យអុចអាលគេមិននិយាយពាក្យលេះលោះឥតប្រយោជន៍គេមិននិយាយពាក្យអីត្រគុកបោះបោកកំហកកំហែងគេប្រើសម្ដីសុភមសុភាពទន់ភ្លន់តាមចាស់តាមក្មេងវានៅតែថ្មីអញ្ចឹងកូនអាណារៀនចាស់ក៏ដោយក្មេងក៏ដោយតែគេកាន់វាត្រូវវានៅតែត្រូវអញ្ចឹងមួយចាស់ថ្មីសម្លាងអញ្ចឹងមានចាស់អីអត់ទេមโนទុចរិត3កាន់តមមិនមានអភិជាភាពបាតលោភលន់គំរាមកំហែងយកប្រយោជន៍ខ្លួនឲ្យគេខូចប្រយោជន៍គេមិនព្យាបាទផ្ដន់ទាឈ្នានេះគេមិនយល់ខុសថាជាត្រូវខុសក៏ដឹងតែខុសបើមិនដឹងទេសួរគេទៅយូរទៅក៏ដឹងទៅអានេះគេហៅថាមโนសុចរិតគឺប្រព្រឹត្តត្រូវនឹងចិត្តអ្នកណាប្រព្រឹត្តពេលណាអ្នកនោះចេះតែបានសេចក្តីល្អពេលនោះបើនិយាយតាមច្បាប់សាសនាគេថាបានបុណ្យបុណ្យហ្នឹងអញ្ចឹងបុណ្យបច្ចុប្បន្ននេះចុះបានយ៉ាងម៉េចថាបានសុខបានស្រួលបានល្អបានគេរាប់រកបានគេមិនរិះគន់និន្ទាទៅទាំងណាគេចង់យកជាគ្នាទាំងនោះអានេះគេហៅថាកាន់ធម៌កាន់សុចរិតចុះថ្មីចាស់យ៉ាងម៉េចថាស្រាញ់គេកាន់ពេលណាបានផលល្អពេលនោះព្រោះចុះឥឡូវគាត់ថាមានធម៌ចាស់បើធម៌ចាស់នោះមានដូចកបិតដូចគ្រឿងប្រើប្រាស់តើវាចាស់ហើយមានកម្រិលកបិតតែចាស់ហើយក្រាបមិនមុតទេច្រេះចាប់សញ្ញាចាប់ទៅហើយបើថាគាត់កាន់ធម៌ចាស់គឺធម៌ដែលមិនដឹងអីនោះដែលសូត្រទៅមិនដឹងគេនិយាយទៅអីឬថាគាត់សូត្រចឹងអាសុចរិតមាន10កាយសុចរិត3វិជ័យសុចរិត4មโนសុចរិត3រួមទៅទៅជា10អង្គព្រោះចុះមិនដឹងជាសួរទៅថាស្អីកាយសុចរិតស្អីខ្លះដែរមានតែ3ហ្នឹងអញមិនដឹងព្រោះគាត់ថានឹងធម៌ចាស់បើធម៌ចាស់ដូចជាមិត្តទៅចាស់ហើយមានតែរិលមានតែរិចកាប់មិនមុតសំរៀងមិនកើតបើអញ្ចឹងមានតែកាន់ធម៌កម្រិលណែអាត្មានិយាយហ្នឹងមិនមែនរិះគន់នឹងទៀតទេដើម្បីឲ្យលោកអ្នកសួរពីសម័យនេះយល់គ្មានទេគ្មានធម៌ណាចាស់ថ្មីទេអាត្មាសូមអានបាលីទេបវរទៅជាទេសនាព្រះលោកបានសម្ដែងថាជីរន្តិវេរិចរដ្ឋាសុចិត្តតាអថោសរីរំពេចរੰឧបេទេអានឹងគេថាដែរបបញ្ចធម្មោអ្នកចរੰឧបេទេសន្តោហវេសភិពុសភិពវេចយន្តិប្រែថាជីរន្តិវេរិចរដ្ឋាសុចិត្តតាកាលនោះព្រះអង្គយាងទៅសូត្ររោងរាជរថប្របាទប្រសែនទីកោសលនោះ បានជាលោកមានប្រមទូលថារាជរដ្ឋដែលសម្រិតសម្រាំងជ្រើសរើសសុទ្ធតែឈើក្លឹមឈើជាប់ក៏គង់តែមានចាស់មានពុកដែរអថោសរីរាំពេចរាំងឧបេទេទោះទាំងខ្លួនប្រាណយើងដែលខំថែទាំសម្អិតសម្អាតរាល់ថ្ងៃរាល់ពេលក៏គង់តែកិច្ចពីចាស់ជារាមិនរួចដែរសតញ្ចៈធម្មោអ្នកចរាំងឧបេទេដែលមិនចេះចាស់សោះនោះគឺធម៌របស់សពបុរសសុចរិតធម៌ធម៌ដែលគេកាន់ត្រូវកាន់ល្អនេះមិនចេះចាស់ទេសតញ្ញសន្តោហវេសភិបវេតយន្ទេព្រោះហេតុនោះឯងបានជាអ្នកដែលគេយល់ការពិតគេខ្សែគប់គេរៀនគេកាន់ធម៌របស់សពបុរសហេតុអីក៏គេកាន់ថាធម៌នោះមិនចេះចាស់កាន់កាលណាថ្មីចេះកាលនោះឯក្រៅពីនោះចាស់ទាំងអស់ចង់សម្រិតសម្រាំងគ្រឿងដែកគ្រឿងស្ពាន់គ្រឿងឈើមិនក៏គង់តែមានចាស់តែមិនថែទាំយូរទៅច្រេះចាប់យូរទៅពុកបាក់ឯធម៌មិនចេះចាស់ទេទុកជាកាលណាដល់ទៅកាលក៏មិនចេះចាស់ដែរពីកាលណាមកក៏មិនចេះចាស់ដែរចេះតែត្រូវចេះតែល្អជានិច្ចអញ្ចឹងចុះប្រសិនបើមានធម៌ចាស់ដូចយ៉ាងសិល5ដូចសុចរិត10គេកាន់មកតាំងពីមិនដឹងប្រមាណលានឆ្នាំមកហើយវាកម្រិលអត់ហើយយើងកាន់ក្រោយគេបានបុណ្យវាអីបូចាស់អត់ហើយក៏កាន់ធម៌ចាស់ប៉ុន្តែមានបរិយលោកហៅថាបុរាណកធម៌ជួនកាលលោកហៅសំណន្តនធម៌ប្រែថាធម៌របស់បណ្ឌិតអ្នកប្រាជ្ញដែលគេពិតប្រកបពីព្រេងងាយមកគឺគេកាន់អញ្ចឹងមកគេហៅថាធម៌ព្រេងងាយនេះនិយាយបានតែថាធម៌ចាស់ហើយគឺធម៌នឹងត្រូវទៅមកតែធម៌សូត្រមិនត្រូវនឹងអត់ចាស់ទេធម៌ងាក់គាត់គេថានៅបរិច្ឆខៈអបរិច្ឆខៈជាតិកាកថាបរិជាជុកជាតិកាកធម្មភេរិងកថាសធម្មភេរិងវិនយញ្ចកាយ៉ាងកថាវិនយញ្ចកាយ៉ាងសបញ្ចពន្ធធាងកថាសបញ្ចពន្ធធាងដែរដល់អភិធម្មចាំមាំងកថាអភិធម្មមុច្ចមាំងគឺបើទៅមកពីអីហ្នឹងអូយគឺថាចេះវិញទេក៏ថាដែរអត់ជឿអត់ជឿទេលោកឥឡូវខ្ញុំចេះជាងលោកពីដើមគាត់និយាយលោកដែលកាលល្ងងហ្នឹងកាលដែលបែកពទាយលង្វែកទៅរត់នៅតែក្នុងព្រៃ30 40ឆ្នាំហ្នឹងតែស្លាប់លោកគ្រូសកត់លោកគ្រូមុនអត់ទៅនៅទៅលោកដែលបួសមិនចេះអក្សរអ្នកមោពុទ្ធាយៈសត្ធាំងគេឲ្យក្មេងវាបន្ទិញមុនដំបូងតែកុំនិយាយដល់វែងពេកលោកណែគេថានមោពុទ្ធាយៈសត្ធាំងអត់លោកសរសេរនោះអាត្មានឹងប្រែជូនឲ្យអស់លោកយុវជនលោកជ្រាបអ្នកមោមួយម៉ាត់ហើយពុទ្ធាយៈមួយម៉ាត់នេះបែកវែងនិយាយថាអ្នកមានកូនប្រមាណទាំងអស់សពថ្ងៃដល់កូនខ្ញុំមានកូនប្រុស5នាក់កូនស្រី3នាក់ចំណែកកូនអានេះវាសិតតែស្រួលបួលទាំងអស់ហើយទេមិនដូចគ្នាទេបងអើយបណ្ដាកូនខ្ញុំទាំង8នាក់ហ្នឹងបានតែ2នាក់ទេអា6នាក់ទៀតអត់ទេគ្មានបដៅការទេខ្ជិលនេះខ្ជិលណានេះគឺសបាក់មីមិនចឹងឯងអើដល់